ពេលព្រឹកព្រលឹមក្រោកនៅកូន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 ដួងហារតីកូនកូនស្មើកែវនេត្រាក្រោកមកកូនដើម្បីមកយកលេខតម្រុយដែលមានភាគរយខ្ពស់ខ្ពស់ដែលជាលេខល្អម៉ែសម្រិតសម្រាំងមកគឺដើម្បីឲ្យលេខហ្នឹងចេញចំថ្ងៃឯកូនហើយថ្ងៃនេះគឺជាថ្ងៃសៅរ៍ទី27ខែ12ឆ្នាំ2025កូនកូននឹងបានលេខដែលម៉ែរៀបចំទុកជូនកូនជាលេខដែលប្រើក្បួនរូបមន្តចឹងយកមកគណនាហើយប្រើពេលវេលាច្រើនក្នុងការគិតគូរដិតដល់មាត់ចត់ឲ្យលេខនឹងចេញចំថ្ងៃអត់ដេកផ្លូវចំណេញលុយលៀបចំណេញលុយហេងគ្រប់គ្នាកូនកូនដែលចង់បានលេខចុចមេដៃមកកូនហើយឬក៏ដាក់ពាក្យថាសុំលេខព្រោះកូនខ្លះម៉ែរកឈ្មោះអត់ឃើញទេកូនទម្រាំរកឃើញហួសពេលបានអញ្ចឹងកូនម៉ោង2កន្លះម៉ែឲ្យលេខម៉ោង4កន្លះអញ្ចឹងកូនឯងដាក់មេដៃភ្លិចផ្លាប់មកណាហើយម៉ែក៏ផ្ញើទៅវិញភ្លិចភ្លុកដែរចាហើយកូនកូនដែលចង់ចូលជាសមាជិកនោះគឺ7ថ្ងៃ50000 15ថ្ងៃ80000មួយខែពេញបឹបគឺ150,000ណាកូនកូនមាសឆ្អិនឆ្អៅមាសទឹក10មាសទឹក100ឃើញវីដេអូម៉ែហើយកុំភ្លេចជួយ like ជួយ share ផងណាដើម្បីឲ្យម៉ែមាន PowerPoint ក្នុងការធ្វើលេខល្អៗចែកជូនកូនបាយបាយ។